đầm rẽ mùi cặp bạch nớ nó cô song miền bờ rầm nè chép xăm năm dạng thừa pi crom môn của mống đầm bay ca pi bay cùng oi rồi bỏ đời xa kỳ miền namประเภทนี้เติบทั่วเอาครูซาระบอกเก๋ประกอบระบอโรซีบอกกุโฮลพามงบานโดยมันระบอสบายใดครูซาระบอกเก๋ประกอบระบอนี้มอกต่อโกนต่อเจ้าโดยมันเหมียนกาพลับโดเอาไว้เลยทั้งไงมวยมีแนะดำนาวมอกปีจำไงมันแนะบ้านมอกโรคครัวซานี้เกสมติ้งกระบุนซ้ำถนำนี้โดยสกเจ็ดเอาไทยดอลมวยร้อยดำลังโบราณบ้านปิกรุจิมวยกรมครัวสาธายื่งรูกซีบอกกุโฮลพามงจราดมนอหมอกหายใต้ก็มันบานลอยกะไอปนมันได้ไอเรื่องนี้บ่ยื่งโปรมลุกบุญธนำซ้อมเอาตะเกนุยื่งนึงก็บานประดอเติมมรอยดมลังไอเนาะตามมาแต่ระบอกย้มยื่งกลัวแต่ลุเอาเกเตอเป็นเนี่ยดำนาโนติงกบุญซ้อมธนำบานหายเกก็ยกเติมถวายแปรมหากษัตริย์นโกวูหายตูถวายแปรองเอาเรียบจอมซ้อมธนำนีลางมันอยู่บนม้านนโกยิบ้านเลิกตอบมอกเลียนเปลี่ยนนโกวูสดายนโกวูบ้านตราเอาบรอเนี่ยดำนาโนเจงตัวฉบังเฟอร์สกรีมจมุยเกขนมเปลนุอากาศทิศทะเลโรงเรียจิคลังกองตอบเตียงสองค้างกองปงประยุทธ์เคลียเลอเพลตักบรอนุบ้านบัญชีอ้อยกองตอบนโกวูเตียงออนอมเคลียเลียบนำดังใบกาเปียกมอ้อยระเบาสบายที่เห็นมาแนบเนี้ยมีและคณะรังปังมอมมูลมีนตึกจัดกระหารวีเด้งกำจัดสตรอ้อยรถจัดชายอ้อเปรมหากษัตริย์นโกวูตรงสอบประเทศนังโบราณโนจิคลังหายตรงประเทศใดมวยกันลายยางทมดอลเก๋ดำใบตอบสนองจิโกนบ่มนาดดำแรงมวยแบบซ้ำทนำปีกระมุนขมมเนะบ้านเฟอจิเนะเมียนไอมเนะทิศบ้านเติมจิเนะบอกกัวนี่โดยสาแต่เกยกตะเปล่าตามวิธีขอกนี้หนูไอเรื่องนี้จิกาสันตเนียเจ้าโรเวียงฮอยเซอร์นังจุงเจอขนมสมัยนู้ฮอยเซอร์มีนจุมเนียนขนมกาเจ้าฉลายเปเดลกำนัดระบอกเก๋ขมิ้นนายกตะเปล่าพระเก๋ก็สำแดงการมันเป็นจัตถาฉนังดำบายมวยอย่างถมเจ้าองค์กรดำบายบานมดองรอบเตอแต่โดยซาแต่เวียทมเป๊กเติบเก๋กัดท่าเวขมิ้นประยาวบาอันจังเมียนแต่เวียบอมใบเจ้าจูงเจอลือด้วยชนะก่อสาวหายอธิบายเอาหอยเสือสดับวัตถุนามวยได้นังเมียนประยอยหรือขมิ้นเวียมันอาศัยเตลขนาดโตหรือทมโนเตเวียสำคัญในตรองถาแต่ยืงตระปราเวียตามวิธีหน้าเชื่อวีเถื่อกองเชื่อตรองเถื่อตุกเมียนในท้าเอาไว้ได้ยืงปลาซ้อมสอบตามประเภทระบเวียนังหอยพอลยืงบานกปูบ่มพดเหตุนี้ยืงกลัวแต่เกิดเอาดอลกำรัดมวยได้ท้าปลาระบอยอลัตเพียบได้อายปลาบานปลามนุษย์ออยเป็นสมัติเพียบได้เกยอายเถื่อบานปีสมยกจองออลไดมีนบรมเนะใกล้กรอจิคลังแต่ตัวใบจิเกขมินพระสำหรับยกเติบเต็งทุกเตียนก็ได้ก็เก๋เนื้อแต่กราบสมเปะบูซวงดอลเนะเมียนบนบารมีดออจาไม่อ่องชมัวลีจูเชียประจำเนะเมียนบนลีจูเคยบรอนุเมียนจัดสมอสมะอัดเงียเรโดยชนะเ
គេមានសេចក្តីពេញចិត្តនឹងបុរសនោះជាខ្លាំងគេបានជិះពពកចុះមកឋានក្រោមដល់ផ្ទះបុរសនោះពេលដែលក្រឡេកមើលជុំវិញមិនឃើញបុរសនោះមានទ្រព្យសម្បត្តិអ្វីនៅក្នុងផ្ទះទាល់តែសោះគេមានចិត្តអាណិតជាខ្លាំងទើបលើកដៃចង្អុលទៅត្បាល់កិនមួយនៅក្រោមដើមឈើពេលនោះស្រាប់តែមានពន្លឺជះចិញ្ចាចហើយត្បាល់នោះក៏ប្រែជាដុំមាសមួយរំពេចអ្នកមានបុណ្យងាកមករកបរោះទុរគតហើយសួរថាមាសនេះយើងប្រគល់ឲ្យឯងតើឯងព្រមយកទេបុរសនោះលុតជង្គង់ប្រកែកទេលោកម្ចាស់ខ្ញុំមិនត្រូវការវាទេលីជូបានឮដូច្នេះគាត់នឹកស្ញើចសរសើរនិងពេញចិត្តជាខ្លាំងគាត់ពោលថាអ្នកដែលមិនមានសេចក្តីលោភលន់អំពីទ្រព្យសម្បត្តិមាសប្រាក់ដូច្នេះខ្ញុំគួរតែបង្រៀនពីសច្ចធម៌ដ៏បរិសុទ្ធឲ្យដល់គេបុរសនោះខំប្រកែកទាំងរដាក់រដប់អត់ទេលោកម្ចាស់ខ្ញុំអត់ត្រូវការទេរួចហើយគេក៏ចង្អុលមកដៃរបស់លីជូរបស់ដែលខ្ញុំចង់បានគឺចង្អុលដៃរបស់លោកម្ចាស់នោះឯងទង្វើពីដំបូងរបស់បរោះទុរគតធ្វើឲ្យអ្នកមានបុណ្យអាណិតតែគេបែរជាមានចិត្តលោភលន់ទៅវិញមនុស្សលោភលន់មិនចេះស្កប់ស្កល់ដូច្នេះជួនកាលគេសម្ដែងអាការៈយកល្អតែខាងសម្បកក្រៅថាខ្លួនជាមនុស្សល្អមិនគិតតែប្រយោជន៍ផ្ទាល់ខ្លួនដើម្បីបិទបាំងការលោភលន់របស់ខ្លួនតែទោះជាយ៉ាងណាក៏ដោយសារជាតិជាអ្នកលោភលន់នៅតែមិនអាចបំភាន់ភ្នែកមនុស្សយើងបានឡើយវាបានត្រឹមតែលាក់តែមុខគូតនៅកណ្ដាលវាលប៉ុណ្ណោះ3រងចាំទុនសាយរត់បុកគល់ឈើថ្ងៃមួយកសិករម្នាក់កំពុងធ្វើស្រែស្រាប់តែមានទុនសាយមួយក្បាលបោលកាត់មុខគេយ៉ាងលឿនហើយជ្រុលទៅបុកនឹងគល់ឈើមួយស្លាប់មួយរំពេចគេក៏រើសទុនសាយនោះយកមកផ្ទះធ្វើម្ហូបស៊ីយ៉ាងឆ្ងាញ់មាត់ចាប់តាំងពីពេលនោះមកកសិករនោះលែងនឹកនាពីរឿងធ្វើស្រែធ្វើចំការអ្វីទៀតឡើយគេសញ្ជប់សញ្ជឹងគិតតែពីចង់បានសត្វទុនសាយតាមវិធីដែលគេធ្លាប់បានពីមុននោះមួយថ្ងៃគេលែងធ្វើអ្វីទាំងអស់គិតតែអង្គុយសុំកុកនៅពីក្រោមដើមឈើរងចាំឲ្យទុនសាយរត់មកបុកដើមឈើម្ដងទៀតចាំយូរទៅនៅតែមិនឃើញស្រែចម្ការត្រូវដោះស្មៅពេញឯទុនសាយក៏មិនឃើញមានរត់មកចូលដើមឈើនោះទៀតឡើយបាតុភូតផ្សេងនៅលើលោកយើងនេះមានបាតុភូតខ្លះកើតឡើងដដែលតែបាតុភូតខ្លះទៀតកើតហើយកម្រនឹងកើតជាថ្មីឡើងវិញណាស់អ្វីដែលវាកើតឡើងដដែលនោះលុះត្រាតែវាមានទំនាក់ទំនងម្យ៉ាងទៅតាមហេតុផលដែលគួរសមនឹងកើតតែចំពោះបាតុភូតខ្លះវិញកើតឡើងដោយសារចៃដន្យវាគ្មានទំនាក់ទំនងជាក់លាក់ជាមួយវត្ថុទាំងពួងក្នុងធម្មជាតិទេហេតុនេះវាមិនងាយនឹងកើតឡើងសារជាថ្មីបានឡើយឧទាហរណ៍បាតុភូតរើសបានដុំមាសមួយឬបាតុភូតត្រូវឆ្នោតតើវានឹងកើតឡើងសារជាថ្មីដោយងាយឬ
4 ហងខ្លែងខ្លាយបុរសព្រៃភ្នំម្នាក់បានចាប់មាន់ព្រៃមួយយកទៅលក់នៅឯផ្សារនៅតាមផ្លូវមានបុរសម្នាក់ដែលមិនធ្លាប់បានស្គាល់មាន់ព្រៃពីដើមមកឃើញមាន់ព្រៃមានសម្បុរស្អាតដូច្នេះគេក៏ចាប់អារម្មណ៍ហើយសួរថាតើនេះជាសត្វអ្វីទៅបុរសព្រៃភ្នំក៏កុហកថាអ្នកមិនដែលឃើញសត្វនេះទេឬនេះហើយដែលគេហៅថាជាសត្វហង្សនោះអីលើគេថាជាសត្វហង្សដូច្នេះបុរសអ្នកធ្វើដំណើរនោះក៏ដកលុយពីខោប៉ាវសុំទិញភ្លាមតែបុរសអ្នកលក់ធ្វើពើដូចជាមិនចង់លក់រហូតតតែបុរសនោះឲ្យតម្លៃខ្ពស់មកពេញចិត្តទើបគេព្រមលក់ឲ្យការដែលបុរសនោះហ៊ានទិញហង្សពីបុរសព្រៃភ្នំក្នុងតម្លៃខ្ពស់ដូច្នេះក៏ដោយសារតែគេគិតថាវាមានហាងឆេងល្អនោះឯងគេត្រៀមយកសត្វហង្សនោះទៅថ្វាយព្រះរាជាដើម្បីយករង្វាន់ប៉ុន្តែទើបតែបាន2ថ្ងៃមិនទាន់បានយកទៅថ្វាយផងមាន់ព្រៃនោះក៏ស្លាប់ទៅប្រការនេះធ្វើឲ្យគេមានការសោកស្ដាយយំសោកដុកដួលជាខ្លាំងរហូតដល់ស៊ីបាយក៏មិនបានសម្រាកក៏មិនលក់រឿងនេះបានឮសុសសាយពេញទាំងនគរឈូពាក្យចេញពីមាត់មនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតែងមានបន្ថែមបន្ថយចុះឡើងរហូតដល់អ្នកស្ដាប់ទាំងឡាយនាំគ្នាគិតថាវាជាសត្វហង្សពិតប្រាកដមែនក្រោយមករឿងនេះបានដឹងដល់ព្រះរាជាធ្វើឲ្យព្រះអង្គមានព្រះទ័យសោកស្ដាយជាខ្លាំងដើម្បីតបស្នងដល់ការស្មោះស្ម័គ្រស្វាមីភក្តិរបស់បុរសនោះចំពោះព្រះរាជាក្នុងបំណងចង់យកហង្សមកថ្វាយព្រះអង្គបានកោះហៅបុរសនោះចូលគាល់ហើយបានប្រទានរង្វាន់ដល់គេយ៉ាងច្រើនលើសពីតម្លៃដែលគេបានទិញមាន់ព្រៃរហូតទៅ10ដងដោយសារតែពាក្យកុហកមួយម៉ាត់របស់បុរសព្រៃភ្នំរួមផ្សំនឹងភាពស្វាមីភក្តិដែលរំពឹងផលប្រយោជន៍ធ្វើឲ្យមាន់ព្រៃធម្មតាមួយក្បាលល្បីសុសសាយទៅជាហង្សក្នុងក្រសែភ្នែករបស់មនុស្សពេញទាំងនគរហេតុនេះពាក្យកុហកបូកអវិជ្ជាបូកជំនឿគ្មានហេតុផលតើវានឹងនាំឲ្យមានអ្វីកើតឡើងប្រទេសខ្មែរយើងតែងជួបរឿងបែបនេះស្ទើរតែគ្រប់ទីកន្លែងដូច្នេះយើងគួរទម្លាប់ពិចារណាឲ្យបានល្អិតល្អន់អំពីពិសពុលនៃពាក្យកុហកឬពាក្យចចាមរាមទាំងឡាយដើម្បីកុំឲ្យពួកបោកប្រាស់គេចំមកឲ្យយើងថាជាមនុស្សល្ងើ